បើប៉ានយោបាយហ៊ានដឹកជាប់ខ្លួនគាត់ត្រូវតុលាការរំលាយចោលបងហើយសូមបញ្ជាក់អ្នកឯងប្រជុំតាមហ្សូមខ្ញុំមានក្នុងដៃរបស់ខ្ញុំហើយខ្ញុំដឹងថាអ្នកឯងមានរួយហើយខ្ញុំសូមអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់កុំធ្វើតាមបញ្ជាលោកហ៊ុនសែនសូមឲ្យកងកម្លាំងប្រដាប់អាវុធអភិក្រិតកុំប្រើអាវុធមកបាញ់សម្លាប់ប្រជារាស្ត្រខ្មែរកុំបាញ់សម្លាប់ខ្មែរគ្នាឯងកុំស្ដាប់បញ្ជាជនប្រដាប់ការជនអមនុស្សធម៌បញ្ជានេះបញ្ជាខុសច្បាប់ឲ្យបាញ់សម្លាប់ខ្មែរគ្នាឯងជាបញ្ជាអមនុស្សធម៌បញ្ជាខុសច្បាប់សូមកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាបែបនេះសូមកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រខ្មែរទីកុំឈរខាងជនប្រដាប់ការសូមកងកម្លាំងប្រដាប់អាវុធ ការពារប្រជារាស្ត្រខ្មែរស្លូតត្រង់វិញកុំការពារជនប្រដាប់ការកុំការពាររបបផ្លាច់ការដែលបំផ្លិចបំផ្លាញជាតិហើយធ្វើបាបប្រជារាស្ត្រខ្មែរតាំងពីយូរយារណាស់មកហើយអញ្ចឹងបានថាប្រភេទចង្រៃហ្នឹងគឺថាអាចទៅត្រូវតែប្រដៅផ្ដាច់កម្ចាត់ចោលនៅមនោគមវិជ្ជាជ្រុលនិយមនៃជនគាត់ជាតិ៣ចំណុចហើយតាមម្នាក់ទេ តាមរាទេដរាបណាអ្នកឯងមិនព្រមប្រកាសរំសាយចោលនៅនយោបាយមានឯងអត់ហាញហើយធ្វើការសុំទោសថ្លែងជូនប្រជាពលរដ្ឋថាចាប់ពីពេលនេះតទៅខ្ញុំបញ្ឈប់នៅនយោបាយព្រោះរំលំរដ្ឋាភិបាល គឺដរាបនោះយើងត្រូវតែកម្ចាត់ហើយវិធីកម្ចាត់គឺវាងាយទេគឺបានតែគេតែផ្ដាច់ខ្លួនចេញពីហ្នឹងមករាប់ទាំងអាអ្នកទៅទៅជាមួយមេមេហ្នឹងដូចជាកន្លងទៅកាលតែសម័យខ្មែរក្រហមគឺក្រុមទាំងឡាយផ្ដាច់ខ្លួនចេញពីខ្មែរក្រហមចេញមកចេញមកចេញមកហាមេនៅ តែងតាំងតែងតាំងទីចុងផុតទៅស៊ីបាយនៅផ្ទះហ៊ុនសែនហើយស៊ីបាយទៅលើហើយទៅភ្ជាប់ទៀតភ្ជាប់ទៅនាំរៀងងាប់នៅស្រុកកែវស្រុកនោះទៅហើយអ្នកខាងក្រុមហ៊ានតែភ្ជាប់បើប៉ះនយោបាយហ៊ានតែភ្ជាប់ខ្លួនគាត់ត្រូវតុលាការរំលាយចោលបងហើយសូមបញ្ជាក់ ណែឯងប្រជុំតាមហ្សូមខ្ញុំមានក្នុងដៃរបស់ខ្ញុំហើយខ្ញុំដឹងថាណែឯងមានព្រួយហើយព្រោះខ្ញុំដឹងថាមានភ្នាក់ងារម្នាក់បានបញ្ជូននៅអាខ្សែហាត់ថតសម្លេងដែរណែឯងប្រជុំហ្សូមនោះជូនទៅណែឯងវិញពេលហ្នឹងណែឯងដាក់ចេញសេណារីយ៉ូបើបានប៉ណ្ណេះក៏អីសេណារីយ៉ូមានបីបានប៉ណ្ណេះក៏អីទៅធ្វើម៉េច បានប៉ណ្ណេះក៏អីទៅធ្វើម៉េចណែឯងដឹងទេហើយមានទាំងណែឯងតាក់តងគ្នាអ្នកដែលតាក់តងគឺជាសាក់សៃនៅឯអាមេរិកប៉ុន្តែបញ្ជាមករៀបចំបេក្ខជននៅឯរតនគិរីណែចាំណាស់មានក្នុងដៃតែគេមិនតាន់ដល់កំណត់ដែលគេត្រូវធ្វើទេ ដែលចាំកុំនឹកស្មានថាគេមិនដឹងហើយសប្តាហ៍ថ្ងៃណែធ្វើម៉េចអីយ៉ាងម៉េចរបៀបតម្រាក់ដល់គេយ៉ាងម៉េចសុំឲ្យមានការប្រុងប្រយ័ត្នមានការប្រុងប្រយ័ត្នច្បាប់មានច្បាប់មានយ៉ាងទេបើសិនជាមនុស្សចាស់ចេញ ហើយខ្ញុំសូមនិយាយចឹងហើយហ៊ានងើបមួយបាយមួយងើបពីរបាយពីរព្រោះអីចេះដើម្បីអីដើម្បីសេចក្តីសុខសម្រាប់យើងទាំងអស់គ្នាតើទុកឲ្យមនុស្សម្នាក់បំផ្លាញសន្តិភាពដែលយើងរកបានទាំងលំបាកទេថ្នាក់ដល់គេក៏ពុំតែដំណើរការប្រជាធិបតេយ្យចុះឈ្មោះបោះឆ្នោតស្អីនេះ ដើម្បីឈានទៅបោះឆ្នោតឆ្នាំក្រោយគេមកអំពាវនាវរំលោភរំលំរដ្ឋាភិបាលតាមរយៈនៃការប្រើប្រាស់កម្លាំងទៅវិញ
chấm bà dương mân cầm chặt cả môi nâng tơ vía chầm lai trong cầm chặt ta môi đó thế hát cầm chặt nào đàn áp trình chấm nè đợt tây bỏ bay luôn chơi mà bỏ bay luôn chơi mà trong ai nâng bị nứt lướt lên tô ơi này ta ơi bay chơi với à môi đừng xong bị nứt bước trong miên hòm nai đạp bay nâng châu hạt lệ ca sna sông pramak sát lướt lên tô có bản tay khăn ông lạc khăn đa này anh và bay luôn chanh phía à môi đừng trong phật cắt cô là vô bay được không còn nát bạn vô bay na cả đời để chốt bẹp quan trọng với à môi đừng cư dưỡng pro prách phát âm tư tờ lá ca đạp bay rụng lên cho à nâng trong phật cắt nè để chốt bẹp quan trọng với à nâng bà cà phải luôn chơi bây giờ nè tay ăn với bà cà lùng lùng rồi bà bao cái ăn với bao kia đi vơi ăn với kia bao kia đi ấy tôi có biết ở đây nơi sau khỏe ăn một tử ai bơ này anh mình bà cà phải tên này anh nơi kéo được tử nơi cho mỗi cái đứa nó tử dưỡng trăm bánh thì chui qua vừa một cái ai nơi ta đóng tử ở dưới còn đấm đó nạn na thơ vật thiên công nơi xia biếp nữa nạn na thơ vật thiên công là na dưới còn đấm đây xong cả nạp bạc môi nhưng tao phải dắt luôn bên trên phải dắt luôn bên trên xong bây giờ nơi con ông tu sắp chân đi xẩm lên phụ nâng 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 hai chồng đang thằng nghiêm nẹ nghiêm mùi và chun tờ hơi cầm đằng sạp luôn này dân phụ kế đâm cho bác tha rất thật và khẳng định ra là và miền phò tàng hơi phần tay trong mần toàn hỏi thơ sự cảm thấy mơ này thêm tích điện mơ này thêm tích điện